រដ្ឋសន្តិការជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងអាលម៉ង់បានបញ្ជូនរថក្រោះ Leopard 2ចំនួន18គ្រឿងទៅដល់ដៃរបស់ប្រទេសអ៊ុយក្រែនហើយដើម្បីយកទៅប្រយុទ្ធតតាំងប្រឆាំងនឹងរុស្ស៊ីនេះបតាមការចិញ្ចឹមសាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅព្រឹកថ្ងៃអង្គារទី28ខែមីនាឆ្នាំ2023 ក្រសួងការបរទេសអាល្លឺម៉ង់បានឲ្យដឹងនៅថ្ងៃច័ន្ទសប្តាហ៍នេះថារុបក្រោះប្រយុទ្ធ Leopard 2ចំនួន18គ្រឿងដែលទីក្រុងបេឡាំងសន្យាផ្ដល់ឲ្យទីក្រុងគៀវដើម្បីប្រយុទ្ធតតាំងប្រឆាំងនឹងរុស្ស៊ីត្រូវបានបញ្ជូនទៅដល់អ៊ុយក្រែនហើយនេះតាមការចេញផ្សាយដោយទីភ្នាក់ងារសារផេដាមីក REPE នៅថ្ងៃអង់គ្លេសទី28ខែមីនាឆ្នាំ2023 អាលម៉ង no ់កັບឯខេមករាដាំឆ្នាំ2023បានយល់ព្រមផ្តល់រុក្រោះលីអូផាតឈូឲ្យអ៊ុយក្រែនដែលចាត់ទុកថារុក្រោះនេះពិតជាមានសារៈសំខាន់ក្នុងការវាយបំបាក់ការឈ្លានពានរបស់រុស្ស៊ីផ្ទាល់ទីក្រុងមូស្គូបានចាត់ទុកវាថាជាសកម្មភាពបង្កហេតុប្រកបដោយគ្រោះថ្នាក់នៅក្នុងសារបង្ហោះលើ Twitter រដ្ឋមន្ត្រីកាពិជិតអាលម៉ង់លោកបូរីសពីស្តូរីសបានគូសបញ្ជាក់ដូចនេះថាខ្ញុំពិតជាជឿជាក់ថារុក្រោះទាំងនេះនឹងចូលរួមចំណែកសម្រាប់បាននៅសមិទ្ធផលដែលសំខាន់នៅលើសមរភូមិ ខាងប្រទេសនេះក្រៅតែពីរថក្ររលីអូផាដ2ចំនួន18គ្រឿងរុបពីដៃមាដឺចំនួន40គ្រឿងក៏ត្រូវបានបញ្ជូនទៅដល់ដៃអ៊ុយក្រែនហើយផងដែរក៏បញ្ជាក់ថាទីហានអាឡម៉ង់បានជួយបណ្ដោះបណ្ដាទីហានអ៊ុយក្រែនពីរបៀបប្រើប្រាស់រថក្ររលីអូផាដ2និងរុបពីដៃមាដឺអររយៈពេលជាច្រើនសប្ដាហ៍នៅក្នុងទីក្រុង Monster និងទីក្រុង Begun ស្ថិតនៅភៀកខាងជើងប្រទេសអាឡម៉ង់